បើយើងសិក្សាទៅនៅទីក្រុងធំធំខេត្តនានាយើងសួរថាមានស្ថាគារណាមួយអាគារណាមួយគេយករចនាម៉ូដខ្មែរទៅដាក់ទេញោមអត់ទេញោមឯងទៅមើលព្រំពេញក៏តែអាចភេតាសរខ្មែរគេមិនចង់ទៅសេដាក់លើស្ថាគារគេថាខូចឆុងស៊ុយគេណាគេយកអសរបរទេសណាកងស៊ីដាក់ឆាយណាគេនោះហ្នឹងហើយអែមកឲ្យឌីដូវណានោះដាក់អសរបរទេសពេញស្ថាគារគេមិនដសេអសរខ្មែរទេគេស្អប់ខ្មែរណាខ្មែរស្អប់ខ្មែរយំឯងចាំទៅដាក់អសរចិនអសរបរទេសមើលតែអាត្មានោះចេះចិនដឹងថាតែខ្មៅងីងដូចថ្នោតចេះខ្មែរសុទ្ធបើបើចេះក៏មិននិយាយដែរចេះហៅលោកម៉ាក់ដែរចឹងយើងឃើញថាបើឲ្យសង្ឃឹមយ៉ាងម៉េចបើយើងក្រៅពីវត្តมันអាចបញ្ចេញនៅអរិយធម៌ខ្មែរបានផងណាអញ្ចឹងមានតែវត្តទេជាទីបញ្ចេញនៅអរិយធម៌វប្បធម៌របស់ខ្មែរនៅនឹងចង់ដាក់រចនាម៉ូដខ្មែររាប់ពាន់ម៉ូដក៏ដាក់បានដែរអត់មានអាណាត្រូវហាមឃាត់បានទេហើយយើងថាកសាងវិហារអត់ប្រយោជន៍មិនបើលើកិត្តិយសប្រទេសយើងប៉ុណ្ណឹងហើយណាបើស្ថាគារនៅប្រទេសនៅខេត្តនានាគេមិនតាក់ដាក់អសរខ្មែរផងណាយើងឃើញបើដឹងបានណាអូមានប្រយោជន៍សម្រាប់ណាតានេះអីដឹកគុណនិយាយចឹងកាលណាដូចនឹងភ្ញាក់រលឹកឯងគិតដូចអាត្មាមើលបើមិនឃើញណាឃើញឥឡូវហ្នឹងតែគិតមិនបានគិតគិតមិនឃើញមែនហ៎មិនសួរតែមិនលឺអាត្មានិយាយទេនេះកណាហើយការធ្វើវិហារគេមានបែបបត់របស់គេមិនមែនចេះតែធ្វើទេញោមធ្វើ21អង្គអាចគួងជុំវិញគ្នាចុះលោកគួងពាត់ជុំវិញចឹងទៅអាច21អង្គ21អង្គនឹងអង្គុយចុះធ្វើវិហារបានណាធំជាងហ្នឹងល្អកុំឲ្យលើស3យោជន៍តែកុំឲ្យតូច21អង្គនឹងអង្គុយពាត់ជុំវិញកុំឲ្យតូចជាងហ្នឹងកណាទៅតាមព្រះវិន័យបង្ហាញនៅអរិយធម៌របស់ខ្មែរដល់យើងឃើញចឹងអូខ្ញុំកណាចូលបច្ច័យធ្វើវិហារដូចជាលើកកិត្តិយសជាតិរបស់ខ្ញុំកណាផងដូចជាជួយលើកកិត្តិយសពុទ្ធសាសនាផងណាបានតាំងពីញោមបានតាំងពីកសាងវិហារបានទាំងជាតិបានទាំងសាសនាណាញោមមិនបានកន្លែងណាជាតិហ្នឹងញាតញោមបានធ្វើវិហារហ្នឹងបានដាក់រចនាម៉ូដខ្មែរណាហើយលើទឹកដីខ្មែរទៀតតសេអសរខ្មែរទៀតបង្ហាញអំពីជាតិសាសន៍របស់ខ្មែរទៀតនឹងជួយជាតិរបស់យើងជួយជាតិមិនមែនតតែឲ្យលុយបានហើយជួយជាតិការធ្វើទាំងអស់នឹងការកសាងទាំងអស់នឹងជាការលើកកិត្តិយសជាតិបើមានបរទេសណាមួយគេសួរថាម៉ូតរបស់ពីណាម៉ូតរបស់ខ្មែរណែឃើញទេរបស់ខ្មែរណាញោមកសាងជួយសាសនាយ៉ាងម៉េចជួយបានលោកបើលោកអត់មានបួសក្នុងវត្តទេអត់មានរោងអបោសតគាទេតែលោកបួសបានទេណាបួសមិនបានទេណាតែពីអាចមិនអាចបួសជាភិក្ខុបានទេណាណាធ្វើកឋិនរោងអបោសហ្នឹងណាតលមានអាហ្នឹងបានធ្វើកឋិនអីសោតញាត់អីឡើងទៅចឹងទៅខ្ចីសមាវត្តគេយកបើវត្តសមាវត្តគេអត់មានដែរហ្នឹងយ៉ាងម៉េចទៅវាអត់ទាំងអស់ពេញប្រទេសទៅយើងគិតមើលប្របាកប៉ុណ្ណាណាចឹងបានជួយបំពួកកុលបុត្ររាប់រយពាន់អង្គទៅទៀតញាតិញោមគិតថាកសាងវិហារមួយមួយមិនមែនមួយឆ្នាំពីរឆ្នាំពុកភ័យស្អុយរលួយណាញោមណា100ឆ្នាំទៅមុខទៀតណាញោមតាំង100ឆ្នាំមកតាំងលោកបួសក្នុងវិហារនឹងបានប្រមាណ100អង្គខ្ញុំគិតមើល100ច្រើនណាស់ណា
ទៀតច្រើនឲ្យលោកបានចេះបានចេះធម៌វិន័យហ្នឹងក៏ដោយសារនៅវិហារទៀតបើលោកកំពុះក៏លោកមិនចេះធម៌ព្រះដែរឃើញទេចាំបួសចេញពីណាមកចេញពីវិហារហ្នឹងមកណាចាំលោកបានបួសបានរៀនបានចេះបានដឹងខ្លាយជាសាស្ត្រាបណ្ឌិតជាសាស្ត្រាចារ្យបណ្ឌិតគ្រូខ្លាយជាឯកឧត្តមទៅខាងមុខណែគុណវិហារគុំតាបានលោកយាយលោកតានឹងជួយទេអីហ្នឹងកាលណាមិនបានចេះដល់សពថ្ងៃហ្នឹងទេណែឃើញទេគុណវិហារទៀតហើយឃើញទេអវិហារហ្នឹងយើងនិយាយសាមញ្ញថាជាទីកន្លែងបើទៅអានត្រូវរោងអបោសតអបោសដ្ឋាគារទៀតរោងអបោសដ្ឋាគារកាលណាបណ្ដៃយើងត្រឡប់ហៅវិហារវិហារគំតាពីតាវិហារហ្នឹងសំបីតែកត់ហ្នឹងក៏ហៅវិហារដែរសាលាឆាន់ហ្នឹងក៏ហៅតាវិហារដែរហើយចំណែករូងអបោសិតហ្នឹងក៏ហៅតាវិហារដែរពុជទីជំរោគវិហារៈហ្នឹងគឺទីជំរោគបណ្ដៃយើងហៅចំគឺថារូងអបោសតគា